ពិសេសគឺបន្ទាប់ពីការដាក់ចេញនៅយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយពិសេសលើវិស័យនយោបាយសេដ្ឋកិច្ចការពារជាតិសន្តិសុខបច្ចេកវិទ្យាកសិកម្មទេសចរណ៍ពិសេសការបង្កើនកិច្ចសហប្រតិបត្តិការគ្រប់វេទិកាទាំងអស់ទាំងក្នុងតំបន់និងអន្តរជាតិដែលមានការយកចិត្តទុកដាក់ដូចគ្នាជាមួយគ្នានេះភាគីទាំងពីររួមគ្នាសម្រេចបាននូវក្នុងរយៈពេលដ៏ខ្លីមកនេះពិសេសគឺបន្ទាប់ពីការដាក់ចេញនៅយុទ្ធសាស្ត្រគ្រប់ជ្រុងជ
ដែលភាគីទាំងពីរនឹងជួបប្រជុំគ្នាថែមទៀតនៅក្នុងឱកាសនៃកិច្ចប្រជុំកម្ពុជាអាស៊ាននៅចុងខែតុលាឆ្នាំ2013នៅប្រទេសប៊្រុយណេនៅក្នុងជំនួបពិភាក្សាគ្នានោះផងដែរអាដាមនាយករដ្ឋមន្ត្រីវៀតណាមក៏បានសម្ដែងនៅការគាំទ្រនឹងចូលរួមអបអរសាទរចំពោះជ័យជំនះរបស់គណៈបកប្រជាជនកម្ពុជាដែលទទួលបានជ័យជំនះពីការបោះឆ្នោតសកលពីពេលថ្មីៗកន្លងទៅ អាដាមនាយករដ្ឋមន្ត្រីក៏បានសង្ឃឹមយ៉ាងមុតមមថារាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី5ដែលដឹកនាំដោយសម្ដេចតេជោនាយករដ្ឋមន្ត្រីនឹងធ្វើឲ្យប្រទេសកម្ពុជាកាន់តែទទួលបាននៃការអភិវឌ្ឍរីកចម្រើនធ្វើឡើងថែមទៀតហើយអាដាមបន្តថាការរីកចម្រើនរបស់កម្ពុជាក៏ដូចជាការរីកចម្រើនរបស់បណ្ដាប្រទេសក្នុងតំបន់ទាំងមូលផងដែរ សម្ដេចតេជោនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យអាដាមឆេនវូអភិបាលខេត្តក្វាងស៊ីចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារសម្ដេចតេជោមានប្រសាសន៍ថ្លែងនៅអំណរគុណចំពោះការធ្វើបដិសណ្ឋារកិច្ចយ៉ាងកក់ក្ដៅពីសំណាក់ថ្នាក់ដឹកនាំនៃខេត្តក្វាងស៊ីសម្ដេចបន្តថាសម្ដេចបានមកកាន់ខេត្តក្វាងស៊ីចំនួន7ដងរួមមកហើយនឹងត្រូវបានថ្នាក់ដឹកនាំនិងប្រជាជនខេត្តផ្ដល់នូវឋានៈជាពលរដ្ឋកិត្តិយសខេត្តក្វាងស
ងការអញ្ជើញមកកាន់ខេត្តពិសេសនៅទីក្រុងណានីងតេតិនទៅនឹងលទ្ធផលនៃការបោះឆ្នោតនៅកម្ពុជាកាលពីកន្លងមកអាដាមអភិបាលខេត្តក៏បានមានប្រសាសន៍ថាជោគជ័យរបស់គណៈបកប្រជាជនកម្ពុជាគឺបានបង្ហាញថាប្រជាជនកម្ពុជានៅតែគាំទ្រនិងគោរពចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលមានសមត្ថភាពខ្ពស់នៅក្នុងការដឹកនាំប្រទេសកម្ពុជាឲ្យកាន់តែមានការរីកចម្រើនបន្ថែមទៀតហើយអាដាមបានមានប្រសាសន៍បន្តទៀតថាវត្តមានរបស់សម្ដេចតេជោនៅទីក្រុងណានីងគឺជាការគាំទ្រដ៏ធំធេងចំពោះការតាំងពិព័រណ៍នៅទីក្រុងណានីងអាដាមអភិបាលខេត្តក៏បានមានប្រសាសន៍ដែរថាអាដាមមានការរីករាយខ្លាំងណាស់ដោយបានឃើញវត្តមានអង្គរកម្ពុជាដ៏មានគុណភាពខ្ពស់និងមានរសជាតិឆ្ងាញ់មាននៅលើទីផ្សាររបស់ខេត្តខ្វាងស៊ីពិសេសនៅទីក្រុងណានីងផ្ទាល់តែម្ដងអាដាមក៏បានជម្រាបជូនសម្ដេចផងដែរថាការពីពេលអាហារថ្ងៃត្រង់អាដាមផ្ទាល់និងអាដាមនាយករដ្ឋមន្ត្រីចិនបានទទួលទានបាយដែលជាអង្គររបស់កម្ពុជាដែលក្នុងពិធីទទួលទានអាហារថ្ងៃត្រង់នោះអាដាមលីខិតឈៀងក៏បានសម្ដែងនៃការកោតសរសើរចំពោះអង្គរកម្ពុជាពិតជាមានរសជាតិពិសេសមែននៅក្នុងជំនួបពិភាក្សាគ្នានោះដែរអាដាមក៏បានបន្តថាថ្នាក់ដឹកនាំខេត្តខ្វាងស៊ីនឹងធ្វើការពិភាក្សាជាមួយនឹងភាគីកម្ពុជានៅក្នុងការកែច្នៃកសិផលរបស់កម្ពុជានៅក្នុងការនាំចេញមកកាន់ខេត្តខ្វាងស៊ីពិសេសលើផលិតផលកសិកម្មនិងបង្កើនជើងហោះហើរពីណានីងទៅកម្ពុជាដើម្បីរួមចំណែកដល់ការលើកកម្ពស់វិស័យទេសចរណ៍នៃប្រទេសទាំងពីរឲ្យកាន់តែរីកចម្រើនថែមទៀតដល់ឡៃនៅក្នុងជំនួបជាមួយនឹងអាដាមលីជីហេងអភិបាលខេត្តយូណានសម្ដេចតេជោក៏បានមានប្រសាសន៍សម្ដែងនៃការរីករាយដោយបានជួបពិភាក្សាសាជាថ្មីម្ដងទៀតជាមួយនឹងអាយដាមអភិបាលខេត្តបន្ទាប់ពីបានជួបពិភាក្សាគ្នាកាលពីខែមេសាកន្លងទៅនៅក្នុងប្រទេសកម្ពុជានៅក្នុងជំនួបពិភាក្សាគ្នានោះដែរអាយដាមអភិបាលខេត្តក៏បានមានប្រសាសន៍ថាប្រជាជនចិននៅទូទាំងប្រទេសពិសេសប្រជាជនចិននៅខេត្តយូណានមានការគោរពស្រឡាញ់សម្ដេចតេជោខ្លាំងណាស់តាមរយៈនេះអាដាមសូមគោរពអញ្ជើញសម្ដេចមកបំពេញទស្សនកិច្ចនៅខេត្តយូណានតាមពេលវេលាដ៏សមស្របអាដាមបន្តថាប្រជាជនចិនរងចាំស្វាគមន៍សម្ដេចតេជោគ្រប់ពេលវេលាពលគឺប្រជាជនចិនចាត់ទុកសម្ដេចតេជោគឺជាបងប្អូនរបស់ប្រជាជនចិនក្នុងជំនួបពិភាក្សាគ្នានោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងអាដាមអភិបាលខេត្តយូណានក៏បានពិភាក្សាគ្នាផងដែរពីការជំរុញកិច្ចសហប្រតិបត្តិការលើវិស័យទេសចរដោយសារតែខេត្តយូណានគឺជាខេត្តមួយដែលមានកត្តាបាក់ដែលមានសក្តានុពលលើវិស័យទេសចរនិងជាខេត្តមួយដែលមានចំណតអាកាសយានដ្ឋានអន្តរជាតិលំដាប់ទី4នៅក្នុងប្រទេសចិនអាយដាមអភិបាលខេត្តក៏បានមានប្រសាសន៍ដឹងដែរថានៅខែមិថុនាខាងមុខ
ខេត្តយូណាននិងប្រពៃពីព័ត៌ចិនអាស៊ីខាងត្បូងដោយសង្ឃឹមថាសម្តេចតេជោនាយករដ្ឋមន្ត្រីនឹងអញ្ជើញមកចូលរួមផងដែរ